ជំនន់ទឹកភ្លៀងគំរាមវាយប្រហារស្ពានអូរុនសាជាថ្មីខេត្តស្ទឹងត្រែងជំនន់ទឹកភ្លៀងប្រមាណថ្ងៃនេះជាប់គ្នាបានគំរាមវាយប្រហារមកស្ពានអូរុនសាជាថ្មីដើម្បីបង្អាក់ការធ្វើចរាចរណ៍របស់ប្រជាពលរដ្ឋបញ្ហាប្រឈមនេះត្រូវបានកម្លាំងសាមគ្គីអ្នកភូមិអូរុនរួមដៃគ្នារុះរើសម្រាប់ចេញដើម្បីបើកផ្លូវទឹកឲ្យហូរចេញការពារស្ពានឲ្យមានសុវត្ថិភាពក្នុងសកម្មភាពដ៏កក្រើករបស់អ្នកភូមិអូរុនឃុំអូស្វាយស្រុកបូរីអូស្វាយសែនជ័យខេត្តស្ទឹងត្រែងដឹកនាំដោយលោកផាត់យុទ្ធអភិបាលស្រុកនៅថ្ងៃទី28-29 កក្កដាឆ្នាំ2026នេះបានបង្ហាញពីស្មារតីសាមគ្គីយ៉ាងរឹងមាំប្រកបដោយភាពទទួលខុសត្រូវខ្ពស់នៅក្នុងមូលដ្ឋាននាំគ្នាប្រយុទ្ធនឹងគ្រោះធម្មជាតិចុះរុះរើសម្រាប់ឈើយ៉ាងច្រើនសន្ធឹកសន្ធាប់ដែលហូរតាមទឹកមកទើលើជើងស្ពានឈើដើម្បីការពារកុំឲ្យមានការខូចខាតឬបាក់ស្ពានដោយសារសម្ពាធទឹកហូរដោយកាលពីខែកក្កដាឆ្នាំ2024ទៀតអ្នកភូមិអូរុនបានបញ្ជាក់ថាបន្ទាប់ពីមានទឹកភ្លៀងធ្លាក់មកខ្លាំងកាលពីថ្ងៃទី28 កក្កដាទឹកបានហូរគួចនាំយកមកនៅកំណាត់មែកឈើនិងកំទេចកំទីមែកឈើឫស្សីជាច្រើនមកកកស្ទះនៅជើងស្ពានដែលคล้ายជាកម្លាំងរាំងស្ទះលំហូរទឹកនិងបង្កើនជាសម្ពាធយ៉ាងខ្លាំងមកលើស្ពានប្រជាពលរដ្ឋយើងបន្តទៀតថាករណីនេះជាការព្រួយបារម្ភយ៉ាងខ្លាំងពីសុវត្ថិភាពផ្លូវធ្វើដំណើរនិងការដាច់ការទំនាក់ទំនងផ្លូវគោកក្នុងភូមិឃុំទើបនាំគ្នាប្រម៉ែប្រមូលកម្លាំងគ្នាយ៉ាងស្វាហាប់ប្រើគ្រឿងចាក់ផងកម្លាំងមនុស្សផងចុះកាប់និងរុះរើសម្រាប់ទាំងនោះចេញពីគល់ស្ពានសូមបញ្ជាក់ថាសកម្មភាពនេះបានបង្ហាញពីស្មារតីជួយខ្លួនឯងប្រយោជន៍ការពារសមិទ្ធផលដែលរដ្ឋាភិបាលបានផ្ដល់ឲ្យនិងបានធ្វើជាគំរូដ៏ល្អប្រពៃនៃកម្លាំងសាមគ្គីក្នុងសហគមន៍ដើម្បីការពារផលប្រយោជន៍រួមឲ្យបានយ៉ាងទាន់ពេលវេលា